ពូពៅអត់នៅផងបាច់ចាក់អីអីអាណាហែខ្មែរមកដល់ប្រជាហើយសុកចិត្តហែខ្មែរទៅផ្ទះវិញទេបីមែនណយ៉ាងហើយដល់ចាក់បានក្តារពីក្តារដែរយ៉ាត់ចាញ់ណាមិនចាញ់ទេយើងហ្នឹងញាក់ផ្លែស្ដាំដឹងទៅឈ្នះហើយពូមិនមកអីនោះអញញ៉ាំហើយសេយអូហើយយើងក៏ចាញ់ម៉ាស់អរិកតោហៃខមសទេមជ្ឈកាបិជ្ឈកាបិជ្ឈកាបិជ្ឈកាប្រជ្ឈកាអច្វៈមិច្វៈហឺពីចេះជិះនៅម៉ូតូហៃយ៉ាវិទីកណាស់ហឺណៃហៃជប៉ុននេះឯងឯងកតាំងម្លេះតបៀតនោះតបៀតណៃអូនឯងមានលុយដូចយើងអត់លុយអីមិច្វៈអច្វៈលុយតើនេះប្រឡំជិះយើងទៅដឹងវៃហៃដែរហៃក្លុកមកពីជិះបែកណែមិច្វៈអូយបានឯងក្លុកមកចាក់មកអូចាក់អីអូមិនក៏មិនចាំស្អាតចាំដាក់ត្បូងទៅអត់ចាក់ក្រាស់ចាក់ក្រាស់ដែរមួយបីដើមស្ដើងស្អីទាំងអស់អូយកូនក្ដៅណាស់កលុកទៀតមកចាក់មកចាក់ក្រាស់4 5 6ក្រាស់ស្អីទាំងអស់ពូខ្ញុំខ្លាចតែលេងចាញ់គេណាឯងដែលរៀនច្បាប់ស្រូបទាញឯងអន់គិតអ្វីដែលល្អល្អនោះរឿងល្អល្អវានឹងចូលមកដូចឯងលេងចឹងគិតថាឈ្នះទៅវាឈ្នះហើយចុះប្រសិនបើយើងគិតថាឈ្នះតែយើងលេងចាញ់ទូបចាញ់ហ្នឹងហើយបាយខ្លាចទៅត្រឡប់ទៅវិញចុះមិនខ្នល់ទេតែត្រូវធ្វើតាមច្បាប់ពិភពគុណទៅត្រូវຕົកដៃម្ខាងនៅទីនេះដល់ម្លឹងហ្នឹងហើយច្បាប់ពិភពគុណមិនចង់ទៅផ្ទះវិញទេកាត់ដៃពួកឯងទៅខ្នល់យើងខ្នល់គ្នា100,000 ដុល្លារមួយក្តារចាញ់មួយក្តារឈ្នះ100,000 ដុល្លារស្អីយើងមានតែ200 ដុល្លារហ្នឹងបានចឹងបើឯងឈ្នះយក100,000 ដុល្លារនឹងចុះហើយចុះបើវាចាញ់បើឯងចាញ់ងាយណាស់អីគេនឹងពូអូយមិនកើតទេដឹងពូមិនកើតស្អីទឹកដោះច្មោះហើយអូយអាចចាប់ផ្ដើមក្លុកបានណាលោកអាចចាប់ផ្ដើមបានហើយតើខាងណាអ្នកក្លុកមុនលោកខាងណេះឬលោកខាងណេះយើងក្លុកមុនចាស់លោកខាងណេះមានបញ្ហាអីអត់អត់ទេអញ្ចឹងក្របលោកលាក់នេះយើងភ្នល់ធំអ្នកណាធំជាងជាអ្នកឈ្នះអូខេពូវាមើលយើងម្ល៉េះពូធំណាស់ធំណាស6 6 5ក្រាស់តតឯងបាន6 3ដើមទៅឈ្នះយើងពូរត់ទៅឯងបើមិនតាន់ប្រកួតផងមិនដឹងថាចាញ់ក្លុកទៅបើមកបាច់បើគេដឹងថាចាញ់ឯង
6 3ដើម6 3ដើមយេតៃមិនប៉ិតទេលោកទាំងពីរជាអ្នកឈ្នះយេមកអូនអស់មកអ្នកលេងជាមួយយើងអូឈាមគឺមានតែឯងអូយ100,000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 អូណែមនាងយកមកដុំចាយយ៉ាប់យ៉ាយនេះមនាងទៅយកទៅផ្ទះទៅផ្ទះអូឈ្នះហើយឈ្នះហើយយ៉ាងម៉េចអើយកំពុងខួតឈាមប្រកួតចាញ់គេមែនណែចាយយ៉ាងម៉ាស់តើវាជាណាអីខ្លាំងម្លេះសំបីតើឯងក៏ចាញ់វាដែរមិនស្គាល់ឈ្មោះវាទេទៀតតើលឺគេហៅអាដាំនៅគួរដល់ណាទៀតមកអាចៃវាភ្នាល់កលុកក្របលោកឡាក់ជាមួយកូនចៅលោកតកែដេវីតភ្នាល់កលុកក្របលោកឡាក់ហើយអ្នកណាឈ្នះណាចាញ់អាចៃឈ្នះធ្វើដៃវានៅតែដដែលណោះនិយាយអញ្ចឹងលោកតកែធ្លាប់ប្រកួតជាមួយវាអត់ធ្លាប់ហើយឈ្នះឬចាញ់លើកណាក៏យើងចាញ់មានដែរហើយមិនលោកតកែមិនប្រើល្បិចល្បិចវាខ្លាំងជាងយើងតែយើងឆ្ងល់ឆ្ងល់រឿងអីតកែហេតុអីតាំងពីវាប្រកួតឈ្នះលុយយើង2លានដុល្លារមកវាក៏បាត់ខ្លួនអូឆ្នះច្រើនណាស់ពូច្រើនណាស់ដូចសុភាសិតគេពោលថាពួកឯងធ្លាប់ឮហ៎បងអញតន់និយាយផងមិនពួកខ្ញុំឮចេះអ្វីចេះឲ្យប្រកាសប្រាក់រត់តាមហៅខ្ញុំដែរលុយចេះនិយាយពូប្រមិនសំណំអានឹងគេហៅថារូបបារម្ភណាតែអ្នកមើលកុំយកគំរូតាមណាព្រោះថាល្បែងគឺវាតែងតែវិណែអានេះគ្រាន់តែជាការសំដែងទេណាអូសំរយឡាអេយកអីក៏ច្រើមលេអាលុយច្រើនសំអីអឺលុយនេះយើងយកទុកទៅលូផ្ទះយើងយកមកវិញព្រោះថាយើងជិះពាក់លុយគេច្រើនណាយកតែ100សង់ទុកទិញស្កក្របបៀមយកណាយថៅកែយើងហ៎លេងចាញ់គេរងថ្ងៃច្បាស់ជាអាលីអាលុតបោះល្បាយញ៉ាអើយតោះរត់ចោលស្រុកអីហេឈួរទេនឹងនេះរត់ចោលស្រុកអីបើពួកយើងមិនតបបាក់ប្រាក់ខែផងណងអូយនៅចុងបានប្រាក់ខែអីទៀតប្រយ័ត្នប៉លីសចាប់ណាហើយថៃបានប៉លីសចាប់បោះល្បាយរបស់ថៅកែយើងហ៎មិនខុសច្បាប់បោះប៉លីសដឹងមិនប៉លីសចាប់ណាអូយណាយយើងជិះបុកកលឹងអញ្ចឹងជាប់ຕົកតែ2-3ខែទេថៅកែយើងបានជាប់រាប់ឆ្នាំអូអូតាឥឡូវយើងដូចជាហេវដល់នេះតោះត្រូវអីញ៉ាំអីញ៉ាំអីបើយើងគ្មានលុយមករៀលផងណងអូណានាងមកណហេណៃហើយឲ្យមកអាប៉ែកនឹងថ្អីទឹក9ហ្នឹងអូយមានអាប៉ែកនឹងទេពីរអ្នកក្រោយយោហេទឹកអត់អូយមិនផឹកទេទៅដូចឈួរអញ្ចឹងឲ្យផឹកផឹកហើយហូយអាឡុងអាឡុងអូយកាន់លុយសតតែក្ដាស់100ដុល្លារហើយលុយខ្មាច់មែនណាសំតោះលុយប៉ិតបាទអូយមកចែកគ្នាចែកគ្នាអីអត់ចឹងអូយើងនឹកឃើញហើយអាពីរនេះតើលុយនំយើងថ្ងៃមុនដឹកបលីដឹកបលីដឹកបលីអូម៉េចឯម៉េតោះទិញអីញ៉ាំគុំគ្នាអឺអឺតោះតោះតោះយើងទៅទិញឲ្យយើងដឹករបស់ឆ្ងាញ់ឆ្ងាញ់មែនឆ្ងាញ់មកឲ្យយើងមកយើងទៅទិញឲ្យណាមកនឹងម៉ៃអូយូមកមកហើយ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 អូអីចេះនឹងហ៎នេះគឺទៅដោះកូនខំប្រភេទកញ្ចប់ទឹកដោះកូនខំប្រភេទកញ្ចប់ហើយឆ្ងាញ់អត់ឆ្ងាញ់ទៅតែចេញថ្មីអូតំណងដល់នេះនេះហើយមានប្រមាណរសជាតិហ្នឹងហ៎នេះគឺទឹកដោះកោជូររសជាតិស្ទ្រូប៊េរីនេះគឺទឹកដោះកោផ្លែឈើរសជាតិតំពាំងបាជូឆ្ងាញ់មែនទឹ
ទឹកដោះកោជូររសជាតិស្ទ្រូប៊េរីមិនត្រឹមតែឆ្ងាញ់ទេជួយដល់ការរំលាយអាហារនិងការស្រូបយករបស់កុមារកាន់តែប្រសើរជាមួយនឹងការរួមផ្សំលីស៊ីនបង្កើនចំណង់អាហារវីតាមីន B ជួយគ្រប់គ្រងដល់ប្រព័ន្ធរំលាយអាហារសង្កសីជួយដល់ការលូតលាស់និងការអភិវឌ្ឍទឹកដោះកោផ្លែឈើរសជាតិត្រពាំងបាជូរធានានូវស្តង់ដារកាយប្រាណពីរសជាតិដ៏អស្ចារ្យប្រម៉ូសិនជុំបិណ្ឌទិញទឹកដោះកោខុនគ្រប់ប្រភេទមួយកែឬមួយយួននឹងទទួលបានកាតកោមួយសន្លឹកហើយកាតនេះយើងអាចកោយករង្វាន់ទឹកប្រាក់500រៀល2000រៀល1លានរៀលនិងអាយយឺតខុនដ៏ស្រស់ស្អាតប្រម៉ូសិននេះចាប់ពីថ្ងៃទី15ខែ8រហូតដល់ថ្ងៃទី15ខែ12ឆ្នាំ2022ផុតកំណត់ផ្ដល់រង្វាន់នៅថ្ងៃទី28ខែ2ឆ្នាំ2023ទឹកប្រាក់500រៀល2000រៀលនឹងអាយយឺតខុនដ៏ស្រស់ស្អាតដូននៅដេប៉ូឬកាតូបលុយចាប់ហួយដែលនៅជិតផ្ទះទឹកប្រាក់1លានរៀលតាក់ទងតាមលេខទូរស័ព្ទនេះចៅបងយើងក៏ហាត្រូវរង្វាន់ណោះទុកលេងក្តាប់លៀតកត្រៃកំឡុងសម្រុកនឹងការការពារជាមួយមិត្តភ័ក្តិទៅអតែទឹកដោះគោខុនប្រភេទកញ្ចក់មួយកេះនេះនឹងទទួលបានស្ទីគ័រមួយបន្ទះស្អាតណាស់បងម្ដងមួយម្ដងមួយបិទទូរស័ព្ទបិទសៀវភៅអីអញ្ចឹងណាមែនណាសិតទៅរូបអាយដលយើងកុំភ្លេចណាទៅទិញទៅដោះកោខុនប្រភេទកញ្ចប់ញ៉ាំទាំងអស់គ្នាសួស្ដីលោកដេវីតអូតកែដនទេឯងយើងចាំបានថាកាលអាយនឹងអាចារ្យមកប្រកួតជាមួយយើងណាអ្នកលោកច្រើនណាស់តែប្រកួតហើយបាត់ដំណឹងអាចារ្យឈឹងហើយឯងក៏ឡោចជាតកែវាយ៉ាងម៉េចទៅវិញលោកតកែដនទៅឃើញមិនបានមកម្លឹករឿងចាស់គ្មានយ៉ាងម៉េចទេខ្ញុំក្រាន់តែឆ្ងល់ឆ្ងល់ត្រង់ថាអត់ឃើញអាចារ្យមកសងសឹកឲ្យប្រពន្ធវាមែនទេសងសឹកក្បាលឯងអីយើងមិនបានស្លាប់ប្រពន្ធវាស្រែកលបែងខាងលិចខ្ញុំចង់ភ្នាល់ជាមួយលោកចង់ភ្នាល់យ៉ាងម៉េចនេះហើយពិតជាល្អមើលរំភើបព្រឺព្រួយបងដាំអូយចាំខ្ញុំលើហើយខ្ញុំមានរបស់ញ៉ាំខ្ញុំបងដាំឯងហ៎អូអរគុណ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 ហើយអានេះគេហៅស្អីគេណ៎អានេះគេហៅថាទឹកដោះគោខុនប្រភេទកញ្ចប់ទឹកដោះគោខុនប្រភេទកញ្ចប់តនងម្ល៉េះញ៉ាំមើលបងឆ្ងាញ់ណាឆ្ងាញ់ម្ល៉េះរសជាតិត្បែងបាជូរសជាតិស្ទ្រូប៊េរីក៏ឆ្ងាញ់ណែៗៗៗៗណែស្អែកនេះមានការប្រកួតដ៏អស្ចារ្យរវាងស្ដេចល្បែងខាងលិចប្រកួតជាមួយនឹងស្ដេចល្បែងខាងកើតហ្មងឯងទៅមើលឯងខ្ញុំមិនទៅទេពូអាយ៉ាយើងចង់ឯងទៅមើលនឹងដើម្បីយកប័ណ្ណពិសោធន៍ព្រោះឯងគឺជាមនុស្សប៉ាកែក្រែងលោអនាគតទៅឯងខ្លាចជាស្ដេចល្បែងមិនឡើយអូយពូខ្ញុំមិនចង់ខ្លាចជាស្ដេចល្បែងស្អីទៅអើយឯងនេះពិតជាគណិតរកកផែមិនវិញខ្ញុំចង់រស់នៅសាមញ្ញសាមញ្ញអឺសាមញ្ញដល់ថ្នាក់ឯងដេកក្រោមស្ពាននឹងមែនពូខ្ញុំមិនដេកទេខ្ញុំតដេកហើយអានេះគោះក្បាលគ្មានកាអភិវឌ្ឍសោះវៃហេហេចុះឯងមើលស្អីពូចង់ប្រាប់បងដាំជាឧបករណ៍រលុយមែនហើយចិត្តទឹកក្បាលអីឯងមិនចេះខ្មាស់គេអឺឯងមិនចេះខ្មាស់គេលេងល្បែងជាពាក្យគេរត់ចោលស្រុក